ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានម្ហូបពិសេសមួយមុខដែលមានរសជាតិឆ្ងាញ់មែនទែនចង់បង្ហាញជូនបងប្អូននោះគឺសាច់ជ្រូក3ជាន់ខ្ចប់ជាមួយនឹងផ្អកបង្គាដោយបងប្អូនដឹងស្រាប់ហើយផ្អកបង្គាមានរសជាតិប្រៃប៉ុន្តែពេលយើងយកវាទៅផ្ទាប់ជាមួយនឹងបន្លែជីផ្សេងៗសាច់ជ្រូកហើយនិងនំបញ្ចុកវាមានរសជាតិឆ្ងាញ់មែនទែនដូច្នេះឥឡូវនេះដើម្បីដឹងអំពីវិធីធ្វើសូមតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាដំបូងខ្ញុំនឹងដំខ្ទឹមសចំនួន5កំពឹសហើយហាន់ខ្ញីមួយដុំតូចទុកមួយឡែកសិនគ្រឿងទាំងពីរមុខនេះខ្ញុំនឹងយកទៅប្រើដើម្បីស្ងោរសាច់ជ្រូក3ជាន់ចំណែកនេះគឺជាសាច់ជ្រូក3ជាន់ដែលខ្ញុំនឹងយកទៅស្ងោរវាមានចំនួន1គីឡូឥឡូវនេះយើងត្រូវដាំទឹកមួយឆ្នាំងដោយដាក់អំបិលកន្លះស្លាបព្រាកាហ្វេហើយដាក់ស្រាសម្រាប់ធ្វើម្ហូប2ស្លាបព្រាបាយប៉ុន្តែបើបងប្អូនអត់មានស្រាធ្វើម្ហូបទេមិនចាំបាច់ដាក់ក៏បានដែររួចហើយសម្ដាក់ខ្ទឹមសនិងខ្ញីដែលយើងបានហាន់អំបាញ់មិញហើយដាំទឹកនេះឲ្យពុះនៅពេលដែលទឹកពុះហើយយើងត្រូវដាក់សាច់ជ្រូកចូលហើយស្ងោរវារយៈពេល20ទៅ30នាទីឬក៏រហូតទាល់តែសាច់ជ្រូកឆ្អិនល្អហើយសម្រាប់សាច់ជ្រូក3ជាន់វិញអត់មានចំនួនកំណត់ថាត្រូវតែដាក់1គីឡូ2គីឡូ3គីឡូឬក៏ប្រមាណនោះទេបងប្អូនអាចដាក់តាមចំនួនសមាជិកគ្រួសាររបស់បងប្អូនឥឡូវនេះអំឡុងពេលរងចាំឲ្យសាច់ជ្រូករបស់យើងឆ្អិនល្អយើងងាកទៅមើលផ្អកបង្គាវិញម្ដងគឺយើងត្រូវបកសំបកវាចេញឲ្យស្អាតតាមពិតទៅខ្ញុំធ្លាប់បានធ្វើវីដេអូអំពីរបៀបធ្វើផ្អកបង្គាម្ដងហើយដូច្នេះបើបងប្អូនចង់មើលវីដេអូនោះសូមអញ្ជើញចូលទៅក្នុង YouTube Channel របស់ខ្ញុំឬក៏នៅក្នុង Facebook Page ក៏បានដែរប្រហែលជា30នាទីក្រោយមកសាច់ជ្រូក3ជាន់របស់ខ្ញុំមើលទៅបានឆ្អិនល្អហើយដូច្នេះខ្ញុំនឹងស្រង់វាចេញដាក់នៅលើចានឬក៏ថាសមួយដើម្បីឲ្យវាត្រជាក់បន្តិចសិនពេលដែលសាច់ជ្រូកត្រជាក់ល្មមដែលយើងអាចប៉ះបានហើយខ្ញុំនឹងយកវាមកហាន់ជាបន្ទះស្ដើងសាច់ជ្រូកនេះគ្រាន់តែមើលក៏គួរឲ្យចង់ញ៉ាំដែរមែនទេបងប្អូនមកដល់ត្រឹមនេះពេលដែលយើងហាន់សាច់ជ្រូករួចហើយបកសំបកបង្គារួចរាល់អស់ហើយគឺយើងចិត្តអាចយកទៅញ៉ាំបានហើយឥឡូវនេះអ្វីដែលយើងត្រូវធ្វើគឺរៀបចំដាក់ថាសដោយបងប្អូនឃើញនៅក្នុងថាសម្ហូបរបស់ខ្ញុំមានដូចជាទឹកសក់បន្តិចទៅមានប៉េងប៉ោះហើយមានជីផ្សេងមានសាឡាត់ហើយនិងនំបញ្ចុកផងដែរបន្ទាប់មកយើងចាប់បង្គាដែលយើងបានបកអំបាញ់មិញដាក់ចូលទៅក្នុងចានមួយរួចដាក់សាច់ជ្រូកអមនៅសងខាងហ្នឹងទៅយើងអាចយកទៅញ៉ាំបានហើយសម្រាប់វិធីញ៉ាំអត់ពិបាកទេយើងគ្រាន់តែដាក់សាឡាត់មួយស្លឹកហើយយើងដាក់ជីបន្តិចទៅដាក់ទឹកសក់ដាក់បន្លែដែលបងប្អូនចូលចិត្តរួចមកដាក់នំបញ្ចុកហើយដាក់សាច់ជ្រូក3ជាន់មកចំណិត2ចំណិតពីលើបន្ទាប់មកទៀតចុងក្រោយយើងដាក់ផ្អកបង្គាម្ដុំទៅគឺជាការស្រេចហើយសម្រាប់ម្ហូបមួយមុខនេះបើសិនជាបងប្អូនចង់ថែមទឹកត្រីផ្អែមបន្តិចទៀតក៏បានដែរយើងធ្វើទឹកត្រីផ្អែមដាក់ម្ទេសខ្ទឹមសខ្ទឹមក្រហមឲ្យឈ្ងុយទៅហើយថែមសណ្តែកដីបន្តិចទៀតគឺកាន់តែមានរសជាតិឆ្ងាញ់អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំបើបងប្អូនចូលចិត្តសូមជួយចុច like និង share ហើយសរសេរ comment នៅខាងក្រោមនេះផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា